បាក់ស៊ីញ៉ូក្រោយញឹកពេកឥឡូវនេះដាក់កាងការពារមិនថាម៉ូតូ ADV 150cc ឬក៏ 160cc ឬក៏ម៉ូតូ Click ដែលមានស៊ីញ៉ូក្រោយលៀនបែបនេះជួបបញ្ហាច្រើនជាងគេគឺរឿងបាក់ស៊ីញ៉ូក្រោយតែម្ដងប៉ុន្តែឥឡូវនេះគឺយើងមានរបងការពារហើយនោះគឺការការពារស៊ីញ៉ូក្រោយប្រភេទការការពារស៊ីញ៉ូក្រោយគឺក្រាស់ល្អមែនទែនហើយការការពារស៊ីម៉ាំងសម្រាប់ម៉ូតូ ADV ឬក៏ Click ក៏មានលក់ដូចគ្នានៅហាងដុកទ័រម៉ូតូបងប្អូនដែលជិះមកដល់ហាងផ្ទាល់គឺយើងមានសេវាកម្មនៅក្នុងការរៀបចំជូនមកស្អាតតែម្ដងហើយសម្រាប់បងប្អូននៅតាមបណ្ដាខេត្តនានាដែលត្រូវការកម្មង់គ្រឿងបន្លាស់ម៉ូតូក៏ដូចជាគ្រឿងតុបតែងម៉ូតូក៏អាចទាក់ទងកម្មង់ពីហាងដុកទ័រម៉ូតូតាមរយៈលេខ Telegram 077 881 981សម្រាប់បងប្អូននៅភ្នំពេញអាចអញ្ជើញមកដល់ហាងផ្ទាល់តាមរយៈសាឋានផ្ទះលេខ91តាមបណ្ដោយផ្លូវលេខ430កែងនឹងផ្លូវលេខ185នៅខាងក្រៅនឹងសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលទី2សម្រាប់ព័ត៌មានលម្អិតផ្សេងទៀតលោកអ្នកក៏អាចទាក់ទងមកកាន់យើងខ្ញុំតាមរយៈលេខ Telegram 077 881 981។